សេចក្តីជូនដំណឹងរដ្ឋមន្ត្រីក្រសួងព័ត៌មានសូមជម្រាបដំណឹងជូនឯកឧត្តមលោកជំទាវរដ្ឋលេខានិការអនុរដ្ឋលេខានិការឯកឧត្តមប្រតិភូឯកឧត្តមលោកជំទាវអគ្គនាយកអគ្គនាយិកាឯកឧត្តមលោកជំទាវទីប្រឹក្សាលោកលោកស្រីប្រធានអង្គភាពនានាចំណុះក្រសួងទាំងអស់មេត្តាជ្រាបថាតាមប្រពៃណីខ្មែរយើងជារៀងរាល់ឆ្នាំ ចាប់ពីថ្ងៃ១ដល់ថ្ងៃ១៥រោចខែភទ្របទពុទ្ធសាសនិកជនទាំងឡាយតែងប្រារព្ធពិធីកាន់បិណ្ឌតាមទីវត្តអារាមនានាឆ្នាំនេះក៏ដូចជាឆ្នាំមុនៗដែរក្រសួងព័ត៌មានបានទទួលកាន់វេនបិណ្ឌទី១នៅវត្តពិភពតរាំងសីហៅវត្តចិនដំដៃខាងជើងតាមកំណងប្រពៃណីព្រះពុទ្ធសាសនាតាមកម្មវិធីដូចខាងក្រោមថ្ងៃពុធ១៥កើតខែភទ្របទឆ្នាំជូតទោស័ក ពុទ្ធសករាជ២៥៦៤ត្រូវនៅថ្ងៃទី២ខែកញ្ញាឆ្នាំ២០២០ម៉ោង២និង៣០នាទីរសៀលជួបជុំដើមវេននិងពុទ្ធបរិស័ទដើម្បីប្រារព្ធបទនមស្ការចំពោះគុណបុណ្យព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងធម៌ទេសនាព្រឹកឡើងថ្ងៃប្រហោះ១០០ត្រូវនៅថ្ងៃទី៣ខែឆ្នាំដដែលវេលាម៉ោង ប្រាំបីនិងសូនសូនទីព្រឹកធ្វើពិធីរាប់បាតវេផតហាប្រកេនព្រះសង្ឃនិមន្តព្រះសង្ឃដាបង្សកូលពហុឆ្លងឧទ្ទិសកុសលជូនចំពោះញាតិការទាំង៧សន្តានដែលបានចែកឋានទៅជាកិច្ចបង្ហើយវេនបិណ្ឌទី១អាស្រ័យហេតុដូចបានជម្រាបជូនខាងលើសូមអាយដំលោកជំទាវរដ្ឋលេខានិការអនុរដ្ឋលេខានិការអាយដំប្រតិភូអាយដំលោកជំទាវអគ្គនាយកអគ្គនាយិកាអាយដំលោកជំទាវទីប្រឹក្សាលោកលោកស្រីប្រធានអង្គភាពនានា និងមន្ត្រីរាជការទាំងអស់អញ្ជើញមកចូលរួមក្នុងកម្មវិធីកាន់វេនបិណ្ឌទី១តាមកាលបរិច្ឆេទខាងលើនិងចាប់មគ្គផលតាមសទ្ធាជ្រះថ្លារៀងរៀងខ្លួនថ្ងៃពុធ៨កើតខែភទ្របទឆ្នាំជូតទោស័កពុទ្ធសករាជ២៥៦៤រាជធានីភ្នំពេញថ្ងៃទី២៦ខែសីហាឆ្នាំ២០២០រដ្ឋមន្ត្រីហត្ថលេខានត្រាខៀវកញ្ញារិទ្ធ